ើយ៉ាងណាតើធ្វើយ៉ាងណាឲ្យយើងយល់ពីលក្ខណៈបុគ្គលនៃព្រះព្រោះយើងអ្នកគ្រីស្ទានពេលខ្លះយើងចង់ថាតើព្រះរបស់យើងនោះតើលក្ខណៈបុគ្គលរបស់ព្រះអង្គយ៉ាងម៉េចខ្លះបាទតើព្រះអង្គធ្វើយ៉ាងណាខ្លះហើយយើងត្រូវការធ្វើយ៉ាងណាគោរពកោតខ្លាចព្រះអង្គព្រោះយើងត្រូវការដឹងដូចមនុស្សម្នាក់អញ្ចឹងបើស្នាជាយើងចង់ស្គាល់អ្នកនឹងច្បាស់យើងមិនក៏ថាអូខ្ញុំស្គាល់ខ្ញុំស្គាល់ហើយក៏ប៉ុន្តែយើងអាចស្គាល់ពីអ្នកនឹងចង់ធ្វើអ្វីអ្នកនឹងត្រូវការអ្វីយើងអាចដឹងទេហើយដូច្នេះព្រះរបស់យើងក៏ដូចគ្នាដែរយើងត្រូវការស្គាល់ឲ្យច្បាស់ពេលណាត្រូវការស្គាល់ឲ្យច្បាស់បានថាពាក្យសារអង់គ្លេសគេថា how to understand the personality of God បាទយើងត្រូវការរៀនឲ្យយល់ពីលក្ខណៈបុគ្គលតែមែនបងប្អូនសូមឲ្យបាននៅកាពីទំនប់ទាំងកើងជំពូក18ខ30ទៅដល់32ទំនប់ទាំងកើងជំពូក18ខ30ដល់32ខ្ញុំអានជូនថាអៃព្រះផ្លូវនៃព្រះគ្រប់លក្ខព្រះបន្ទូលនៃព្រះយេហូវ៉ាបានសាកមើលហើយទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់យើងឃើញខ30ហើយឆ្នាំយើងរៀនពីលក្ខណៈបុគ្គលនៃព្រះយើងចង់ស្គាល់ព្រះអង្គច្បាស់លាស់យើងឃើញព្រះបន្ទូលប្រាប់ថាម៉េចអាយព្រះសម្ដៅទៅលើព្រះយេហូវ៉ាសប្ដងយើងហៅថាព្រះវរបិតាបាទយើងហៅថាព្រះវរបិតាហើយប្រាប់យើងថាម៉េចផ្លូវនៃព្រះគ្រប់លក្ខផ្លូវនៃទ្រង់គ្រប់លក្ខមែនណាហើយបច្ចៈយើងប្រាប់ថាផ្លូវរបស់ព្រះអង្គអត់មានកន្លែងណាខុសឬបន្ទោសបានអត់មានទេគឺប្រាប់ថាគ្រប់លក្ខផ្លូវនៃទ្រង់គ្រប់លក្ខហើយផ្លូវរបស់ព្រះអង្គព្រះអង្គរៀបចំផ្លូវទាំងអស់នឹងសម្រាប់ដែលដើរទៅខាងមុខនឹងគឺថាគ្រប់លក្ខអត់មានខុសឆ្គងអ្វីទាំងអស់ហើយមកវគ្គខាងក្រោមប្រាប់ថាម៉េចព្រះបន្ទូលនៃព្រះយេហូវ៉ាសាកមើលហើយព្រះបន្ទូលនៃព្រះយេហូវ៉ាបានសាកមើលហើយទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់ព្រះបន្ទូលរបស់ព្រះយេហូវ៉ាបានសាកមើលហើយយើងយល់ហើយព្រះបន្ទូលគឺសំដៅទៅលើអង្គតួព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវថាម៉េចព្រះបន្ទូលនៃព្រះយេហូវ៉ាសាកលោមើលហើយទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់បានន័យថាសប្តាហ៍នេះយើងពឹងអាងលើព្រះបន្ទូលព្រះអង្គគឺថាជាយើងពឹងអាងលើព្រះយេស៊ូវគ្រីស្ទហើយព្រះបន្ទូលនឹងបានសាកមើលហើយព្រះយេស៊ូវគ្រីស្ទនឹងបានសាកមើលហើយមិនទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកលើព្រះយេស៊ូវគ្រីស្ទនឹងឯងអ្នកណាដែលពឹងផ្អែកទៅលើព្រះបន្ទូលព្រះអង្គនោះឯងបានព្រះអង្គថាម៉េចទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់សប្តាហ៍យើងរាល់គ្នាយើងជឿដល់ព្រះយេស៊ូវគ្រីស្ទបានថាយើងជឿព្រះបន្ទូលព្រះអង្គយើងធ្វើតាមព្រះបន្ទូលព្រះអង្គហើយសារឲ្យខ្ញុំជឿថាបងប្អូនធ្លាប់សារមែនទេបងប្អូនដែលមានទុកលំបាកហើយបងប្អូនមើលព្រះបន្ទូលហើយអារម្មណ៍ចិត្តបងប្អូនបានធូរស្បើយមែនទេចាធូរស្បើយពីព្រោះម៉េចសាកមើលហើយព្រោះឯងជាខែលបានថាជាខែលជាការពារប្រដាប់ដែលបាំងការពារដែលយើងធ្លាប់ឃើញទៅហ៊ានសម័យដើមគេកាន់ខែលហ្នឹងពេលណាកាប់ចាក់គ្នាមិនឲ្យប៉ះពាល់ក្នុងរូបកាយយើងបានថា
ត្រង់ជាខែលណាប៉ុន្តែសម្រាប់តែអ្នកណាដែលពឹងជ្រកអីបាទអ្នកណាមិនពឹងជ្រកព្រះអង្គគឺអ្នកនឹងមានបញ្ហាបាទតែតនេះព្រះអង្គប្រាប់យើងបាទតែដូច្នេះយើងរៀនពីលក្ខណៈរបស់ព្រះអង្គបុគ្គលនឹងថាយើងឃើញថាព្រះអង្គទី1ប្រាប់យើងថាឯព្រះណាប្រាប់យើងថាព្រះបាទថាផ្លូវនៃព្រះគ្រប់លក្ខបញ្ជាក់យើងថាផ្លូវរបស់ព្រះអង្គគ្រប់លក្ខហើយព្រះបន្ទូលប្រាប់យើងទៀតថាព្រះបន្ទូលនៃព្រះយេហូវ៉ាសាកមើលហើយបានសម័យមុនគេសាកសម័យយើងសង្ហើយក៏សាកដែរយើងឃើញថាយើងមានទុក្ខលំបាកយើងអានព្រះគម្ពីរយើងមើលគឺថាជួយយើងជាខែលដល់អ្នកណាពឹងជ្រកខ31ប្រាប់យើងថាត្បិតតើអ្នកណាជាព្រះបើមិនមែនជាព្រះយេហូវ៉ាទេហើយក្រៅពីព្រះនៃយើងខ្ញុំនោះតើអ្នកណាជាថ្មដាកន្លែងទៅនេះក៏ប្រាប់យើងថាព្រះអង្គជាថ្មដាអត់មានព្រះណាទេមានតែព្រះយេហូវ៉ាតែមួយប៉ុណ្ណោះក្រៅពីព្រះអង្គអត់មានទេក៏ប្រាប់យើងឲ្យច្បាស់កន្លែងទៅនឹងព្រោះយើងរៀនពីព្រះហើយយើងដឹងថាព្រះយើងផ្លូវរបស់ព្រះអង្គគ្រប់លក្ខព្រះបន្ទូលព្រះអង្គជាខែលឥឡូវយើងកំពុងទៅមុខទៀតយើងថាអត់មានព្រះណាដែលជួយដោយព្រះអង្គទេអត់មានព្រះណារៀបចំផ្លូវទាំងអស់ក្នុងគ្រប់លក្ខហើយជាខែលសម្រាប់ជួយដល់យើងទាំងអស់គ្នាអត់មានទេហើយដល់ខ32ប្រាប់យើងថាម៉េចគឺជាព្រះដែលក្រវ៉ាត់ទូបង្គំដោយកម្លាំងហើយក៏ធ្វើឲ្យផ្លូវទូបង្គំបានគ្រប់លក្ខដែរយើងខ32ឃើញថាព្រះអង្គក្រវ៉ាត់យើងដោយកម្លាំងពេលខ្លះយើងមានបញ្ហាបងប្អូនធ្លាប់មានបញ្ហាអស់កម្លាំងល្វើយមានទុក្ខលំបាកក៏ប៉ុន្តែពេលណាបងប្អូនអានព្រះបន្ទូលព្រះអង្គជាខែលហើយព្រះអង្គក្រវ៉ាត់បងប្អូនដោយកម្លាំងគឺពាក្យថាកម្លាំងគឺជាអំណាចព្រះអង្គប្រទានព្រះវិញ្ញាណបរិសុទ្ធមកពេលដែលបងប្អូនកំពុងតែអានមានទុក្ខលំបាកស្រាប់តែបងប្អូនមានកម្លាំងព្រឹសមកវិញមែនទេបងប្អូនធ្លាប់មានការអស់នឹងយេពេលបងប្អូនធ្លាប់មានការអស់នឹងបានថានោះហើយដែលគាត់ប្រាប់ថាគឺជាព្រះដែលក្រវ៉ាត់ទូបង្គំដោយកម្លាំងគឺព្រះអង្គប្រទានអំណាចគឺជាព្រះវិញ្ញាណបរិសុទ្ធមកក្នុងខ្លួនបងប្អូនទាំងខ្ញុំទាំងអ្នកដែលជឿព្រះអង្គទាំងអស់គ្នាដើម្បីឲ្យមានកម្លាំងឡើងដែលយើងអានព្រះបន្ទូលព្រះអង្គគឺព្រះអង្គនឹងជួយបានថាកន្លែងនេះថាគឺជាព្រះដែលក្រវ៉ាត់ទូបង្គំដោយកម្លាំងអរគុណព្រះអង្គគឺបានទទួលអំណាចទទួលព្រះវិញ្ញាណបរិសុទ្ធនោះឯងដែលប្រទានឲ្យយើងមានកម្លាំងឡើងហើយក៏ធ្វើឲ្យផ្លូវទូបង្គំបានគ្រប់លក្ខដែរហើយដូច្នេះបងប្អូនឃើញព្រះអង្គប្រទានព្រះវិញ្ញាណឲ្យមកហើយធ្វើឲ្យផ្លូវយើងបានគ្រប់លក្ខហេតុអីផ្លូវយើងគ្រប់លក្ខពេលដែលយើងអានព្រះបន្ទូលព្រះអង្គយើងឃើញពីផ្លូវដែលយើងត្រូវដើរយើងឃើញពីអ្វីដែលព្រះអង្គរៀបចំឲ្យប្រាប់យើងហើយដូច្នេះយ៉ាងម៉េចផ្លូវរបស់យើងគ្រប់លក្ខយើងធ្វើតាមព្រះបន្ទូលព្រះអង្គពីខកពីទៅនឹងព្រះអង្គប្រាប់ប្រាប់ថាម៉េចកវ៉ាត់យើងដោយកម្លាំងព្រះអង្គប្រទានព្រះវិញ្ញាណបរិសុទ្ធប្រទានអំណាចឲ្យយើងឲ្យយើងដែលយើងមានទុក្ខលំបាកមិនគឺឲ្យយើងមានកម្លាំងហើយដែលយើងខំមើលព្រះបន្ទូលធ្វើអ្វីតាមព្រះអង្គយ៉ាងម៉េចទេធ្វើឲ្យផ្លូវរបស់យើងនោះបានគ្រប់លក្ខយើងមើលពីលើព្រះអង្គជាអីព្រះអង្គជាព្រះហើយផ្លូវរបស់ព្រះអង្គយ៉ាងម៉េចគ្រប់លក្ខហើយដូច្នេះដល់ទៅពេលយើងធ្វើទៅតាមព្រះបន្ទូលព្រះអង្គប្រទានឲ្យយើងមានអំណាចប្រទានកម្លាំងនឹងគឺជាអំណាចនឹងហើយហើយព្រះអង្គអមិញយើងមើលព្រះបន្ទូលធ្វើតាមផ្លូវរបស់យើងគ្រប់លក្ខណ៍ទៀត
ដឹងយើងដឹងថាព្រះរបស់យើងអស្ចារ្យណាស់មែនទេជួយយើងសពគ្រប់ហើយដូច្នេះយើងនៅមើលនៅកាពីអេសាយចំពុក55អេសាយចំពុក55ខ8ហើយខ9ពីព្រោះព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាគំនិតអញមិនមែនដូចជាគំនិតរបស់ឯងរាល់គ្នាទេឯផ្លូវរបស់ឯងក៏ឯផ្លូវរបស់ឯងរាល់គ្នាក៏មិនមែនជាផ្លូវរបស់អញដែរខ8បងប្រាប់គំនិតព្រះមិនមែនដូចគំនិតយើងទេហើយឯផ្លូវរបស់យើងរាល់គ្នាក៏មិនមែនដូចជាផ្លូវរបស់ព្រះដែរគេខ្លះយើងគិតណាយើងគិតស្រួលពេកពេលខ្លះយើងគិតប៉ុន្តែយើងអានព្រះបន្ទូលព្រះអង្គយើងដឹងថាកន្លែងហ្នឹងធ្វើខុសហើយហើយយើងថាមិនអីទេឃើញពីព្រោះគំនិតយើងអាចដូចគំនិតព្រះទេព្រះអង្គថាពេលណាយើងមិនអីទេហ្នឹងយើងអាចមានបញ្ហាគំនិតព្រះព្រះអង្គថាមិនតែមានបញ្ហាបញ្ហាហើយហើយគំនិតយើងគិតថាមិនអីទេមិនសុំទោសព្រះអង្គឬក៏មិនអីទេម្ដងមួយយាមណាក៏ប៉ុន្តែព្រះអង្គប្រាប់យើងច្បាស់ណាស់ថាពីព្រោះព្រះយេហូវ៉ាទ្រង់មានបន្ទូលថាគំនិតឯងមិនមែនដោយគំនិតឯងរាល់គ្នាទេឯផ្លូវរបស់ឯងរាល់គ្នាក៏មិនមែនជាផ្លូវរបស់ឯងដែរហើយដូច្នេះយើងរៀនឲ្យស្គាល់ពីអីគេមែនយើងរៀនមែនលក្ខណៈបុគ្គលយើងស្គាល់ពីអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេហូវ៉ាជាព្រះនៃយើងព្រះបិតានឹងយើងស្គាល់ពីព្រះអង្គឲ្យច្បាស់ដើម្បីកុំឲ្យយើងធ្វើខុសពីព្រោះហេតុអីយើងឃើញថាព្រះអង្គប្រាប់យើងគំនិតព្រះអង្គអាចដូចយើងទេហើយដូច្នេះអ្វីដែលយើងមានគំនិតផ្សេងពីក្រៅពីព្រះបន្ទូលរឿងហើយហើយគំនិតព្រះអង្គយើងថាចុះថ្មីខ្ញុំស្គាល់គំនិតព្រះអង្គគណិតព្រះអង្គនៅក្នុងព្រះបន្ទូលហ្នឹងហើយព្រះបន្ទូលដែលព្រះអង្គបង្ហាត់បង្រៀនយើងឲ្យធ្វើតាមនោះហើយជាគំនិតរបស់ព្រះអង្គក៏ប៉ុន្តែគំនិតយើងភាកច្រើនជាចិត្តប្រឆាំងមិនព្រះអង្គប្រាប់ថាគំនិតអញមិនដូចឯងទេគំនិតអាយរាល់គ្នាក៏មិនមែនរបស់អញដែរហ៎មិនដូចរបស់ព្រះអង្គទេចា៎ហើយយើងមើលតទៅទៀតត្បិតដែលផ្ទៃមេឃខ្ពស់ជាងផែនដីជាយ៉ាងណានោះអស់ទាំងផ្លូវរបស់អញខ្ពស់ជាងផ្លូវរបស់ឯងហើយគំនិតរបស់អញក៏ខ្ពស់ជាងគំនិតរបស់ឯងរាល់គ្នាយ៉ាងនោះដែរព្រះអង្គប្រៀបធៀបឲ្យយើងយល់ពីព្រោះពាក្យថាផ្ទៃមេឃខ្មែរយើងបកប្រែផ្ទៃមេឃក៏ប៉ុន្តែនៅក្នុងភាសាអង់គ្លេសគេថា heaven ពាក្យថាឋានសួគ៌មែនណាខ្ពស់ជាងយ៉ាងណាគឺគំនិតព្រះអង្គគឺខ្ពស់ជាងយើងដូចពីផែនដីហើយឋានសួគ៌យ៉ាងខុសគ្នាអញ្ចឹងអត់មានដូចគ្នាទេព្រះអង្គចង់ប្រាប់ហើយគំនិតព្រះអង្គក៏ខ្ពស់ជាងដែរអរគុណព្រះអង្គហេតុចេះយើងទៅកាពីយ៉ាកុបសូមបងប្អូនបើកនៅកាពីយ៉ាកុបតទៅទៀតចម្ពោះ1ខ17យ៉ាកុបចំពោះ1ខ17ថាគ្រប់ទាំងរបស់ដ៏ល្អដែលព្រះប្រទានមកនឹងអស់ទាំងអំណោយទានដ៏គ្រប់លក្ខនោះសុទ្ធតែមកពីឋានលើគឺមកពីព្រះវរបិតានៃពន្លឺដែលទ្រង់មិនចេះប្រែប្រួលសំបីតែស្រមោលនៃសេចក្តីផ្លាស់ប្រែក៏គ្មានដែរបាទយើងរៀនឲ្យស្គាល់ពីព្រះរបស់យើងគឺថាព្រះអង្គអត់មានការផ្លាស់ប្រែទេហើយអ្វីដែលល្អល្អគឺព្រះអង្គប្រទានមកឲ្យយើង
បានថាក្នុងខកាពីនេះយើងឃើញថាទី1ថាគ្រប់ទាំងរបស់ល្អដែលព្រះប្រទានមកណាគ្រប់ទាំងរបស់ព្រះអព្រះអង្គប្រទានមកឲ្យអស់អ្នកដែលជឿព្រះអង្គអ្នកដែលធ្វើតាមព្រះអង្គហ្នឹងហើយយើងនៅថាព្រះយើងប្រទានសិលរបស់ល្អអត់មានរបស់អាក្រក់ទេទី2ព្រះអង្គចង់ប្រាប់យើងថាម៉េចថានឹងអស់ទាំងអំណោយទានដល់គ្រប់លក្ខគេអំណោយទានដល់គ្រប់លក្ខអត់មានអំណោយទានណាធ្វើឲ្យខូចអត់មានបញ្ហាទេបើស្នាជាយើងថាយើងមានអំណោយទានយើងធ្វើអ្វីមួយអត់មានបញ្ហាយើងដឹងហើយមែនទេបើស្នាយើងមានអំណោយទានអំណោយទានដែលព្រះអង្គប្រទានក្នុងកាពិប្រាប់ថាគ្រប់លក្ខជាអំណោយទានដ៏ល្អអត់មានអំណោយទានធ្វើឲ្យអ្នកណាមានបញ្ហាទេបាទហើយដល់យើងមើលឃើញក្នុងលក្ខទី3ក្នុងលក្ខណៈទី3នៅក្នុងខហ្នឹងប្រាប់ថាម៉េចនោះសុទ្ធតែមកពីឋានសួគ៌ព្រះអង្គប្រទានឲ្យយើងមកពីឋានសួគ៌មកឋានសួគ៌គឺមកពីអ្នកណាមិនមកពីទេវតាមកពីអ្នកគ្រប់គ្រងអីទេគឺនៅនឹងនេះទេខកាពីប្រាប់ថាគឺមកពីព្រះវរបិតានៃពន្លឺបាទបច្ចៈយើងច្បាស់ច្បាស់ហ្មងខកាពីមកពីព្រះវរបិតាយើងដឹងថាព្រះវរបិតាតួអង្គព្រះសញ្ញាចាស់ហៅថាព្រះយេហូវ៉ាដល់យើងសញ្ញាថ្មីយើងហៅថាព្រះវរបិតាហើយឈ្មោះមកពីព្រះវរបិតានៃពន្លឺហើយប្រាប់យើងទៀតវគ្គខាងក្រោយថាម៉េចព្រះអង្គអត់ផ្លាស់ប្រែទេសំបីតែសមោលក៏គ្មានដែរឃើញទេអរគុណព្រះហើយដូច្នេះយើងឃើញថាព្រះនៃយើងយើងរៀនឲ្យស្គាល់ពីចរិតរបស់ព្រះអង្គយើងនិយាយភាសាសាមញ្ញចរិតរបស់ព្រះអង្គលក្ខណៈបុគ្គលដែលយើងរៀនហ្នឹងយើងឃើញថាព្រះរបស់យើងគឺអត់ចេះផ្លាស់ប្រែហើយព្រះអង្គមានសិទ្ធិរបស់ល្អដែលប្រទានមកឲ្យបាទអរគុណព្រះអង្គហើយយើងមើលខកាពីមួយទៀតយើងតទៅមួយទៀតនៅកាពីយេរេមៀសូមបងប្អូនបាទនៅកាពីយេរេមៀជំពូក17ខ10ព្រះអង្គមានបន្ទូលថាអញនេះគឺជាយេហូវ៉ាព្រះអង្គបញ្ជាក់ឲ្យយើងស្គាល់ព្រះអង្គច្បាស់ព្រោះព្រះអង្គបញ្ជាក់ថាអញជាយេហូវ៉ាអញស្ទងចិត្តអញក៏លបងលោថ្លើមដើម្បីនឹងសងដល់មនុស្សទាំងអស់តាមផ្លូវគេប្រព្រឹត្តហើយតាមផលនៃកិរិយារបស់គេអរគុណព្រះអង្គយើងឃើញខកាពីតនេះពេលខ្លះយើងមើលពិបាកយល់បន្តិចមែនទេទី1និយាយថាព្រះអង្គថាព្រះអង្គជាព្រះយេហូវ៉ាឲ្យយើងស្គាល់ហើយហើយប្រាប់ថាម៉េចអញស្ទងចិត្តបានថាចិត្តយើងមនុស្សនៅលើផែនដីទាំងអស់នេះគ្មានអ្នកណាអាចគេចពីបណេតព្រះអង្គបានទេព្រះអង្គយល់ចិត្តទាំងអស់អញលបងលោថ្លើមក៏ប៉ុន្តែពាក្យតនេះពិបាកយល់បន្តិចភាសាខ្មែរយើងដាក់ថ្លើមក៏ប៉ុន្តែភាសាអង់គ្លេសគេដាក់ថា power to direct and control បានន័យថាព្រះអង្គបើនិយាយពីភាសាខ្មែរនឹងយើងពិបាកយល់ប៉ុន្តែភាសាអង់គ្លេសគេថាដាក់ដោយអបខំសេះដោយអបខំសេះពេលណាគេដាក់ជាប់នឹងអានេះគេហៅអី monkey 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 បាទគេដាក់នឹងអាសេះហ្នឹងពេលណាគេចង់ឲ្យសេះឈប់គេអាចទាញមកឃើញអាសេះហ្នឹងប៉ុណ្ណាដែលវាពងបោលអញ្ចឹងប៉ុណ្ណាគេឲ្យឈប់បានន័យថាវាមិនអាចទៅមុខទេវាសុកចិត្តលើកជើងមុខវាវាទៅរួចទេព្រោះគេ control វាបាទអានឹងជាភាសាអង់គ្លេសគេមានអញ្ចឹងគេអាចមាននិយាយដាក់
liver ដែលអត់មានថ្លើមទេបាទពេលខ្លះភាសាយើងពិបាកតិចក៏ប៉ុន្តែព្រះអង្គស្ទង់មើលចិត្តហើយព្រះអង្គចង់ប្រាប់យើងថាកន្លែងទៅនឹងចេះព្រះអង្គប្រាប់ថាព្រះអង្គមានអំណាចគ្រប់គ្រងអ្នកទាំងអស់នឹងបាទក៏ប៉ុន្តែគ្រប់គ្រងដើម្បីម៉េចពេលអ្នកឯងធ្វើខុសអីអ្វីទាំងអស់ហ่ะឬអ្នកឯងធ្វើត្រឹមត្រូវអ្នកឯងមិនអាចគេចពីបង្ខំព្រះអង្គបានទេព្រោះព្រះអង្គមានអំណាចគ្រប់គ្រងបានបាទចង់បញ្ជាក់យើងអញ្ចឹងក៏ដល់កន្លែងនេះដាក់យើងប្រាប់ថាលបងលោថ្លើមមែនទេក៏ប៉ុន្តែភាសាអង់គ្លេសគឺថា power to direct and control បាទនេះថាព្រះអង្គមានអំណាចប្រាប់ផ្លូវឲ្យទៅហើយព្រះអង្គនៅមានអំណាចគ្រប់គ្រងបាទបាននេះថាកន្លែងនេះបាននេះថាព្រះអង្គអាចស្ទងមើលចិត្តយើងបានហើយដើម្បីនឹងសងដល់មនុស្សទាំងអស់តាមផ្លូវគេប្រព្រឹត្តទនុបតង្កើងជំពូក11ខ4ដល់ខ5បាទចំពុក11ខ4ហើយខ5នៅទង្កើងថាព្រះយេហូវ៉ាទ្រង់គង់ក្នុងព្រះវិហារបរិសុទ្ធរបស់ទ្រង់ប្រាប់យើងទៀតឲ្យយើងស្ដឹងពីព្រះអង្គព្រះអង្គគង់នៅក្នុងព្រះវិហារបរិសុទ្ធរបស់ទ្រង់ឯបលាំងនៃព្រះយេហូវ៉ានោះនៅលើឋានសួគ៌កុំឲ្យយើងច្រឡំថាអូព្រះអង្គគង់នៅក្នុងព្រះវិហារដែលយើងមកធ្វើនេះណាណាបាទព្រះអង្គស្ដាប់យើងបានព្រះអង្គយល់ពីយើងក៏ប៉ុន្តែព្រះយេហូវ៉ាព្រះវេដាគឺគង់នៅក្នុងបល្ល័ង្កដែលនៅក្នុងឋានសួគ៌ត្របកព្រះនេត្រទ្រង់ពិចារណាមើលមនុស្សជាតិទាំងឡាយបាទនេះថាព្រះអង្គមើលមនុស្សជាតិទាំងអស់ហើយពិចារណាព្រះអង្គអត់ផ្ទុំទេនិយាយអត់មានផ្ទុំអត់មាននេះព្រះអង្គយកចិត្តទុកដាក់ណាអត់មានព្រះអង្គអត់មានពេលដូចថាអូធ្វើអានេះធ្វើអានោះអត់ទេព្រះអង្គយកចិត្តទុកដាក់នឹងមនុស្សជាតិណាអត់មានពេលផ្ទុំពេលអីគឺព្រះអង្គមើលរហូតហើយយើងមើលខ5ថាម៉េចព្រះយេហូវ៉ាទ្រង់លបងលោមនុស្សសុចរិតហើយឆ្នេះមនុស្សដែលថាជឿព្រះអង្គហើយខ្ញុំសុចរិតនេះណាព្រះអង្គនៅតែលបងលោចឹងតើសុចរិតដល់ណាបងប្អូនធ្លាប់មើលរឿងមើលកាពីយោបអីណាឃើញប្រពន្ធយោបនៅជាមួយយោបគាត់ស្រួលមែនទេក៏ប៉ុន្តែដល់មានបញ្ហាមកគាត់យ៉ាងម៉េចនេះពីព្រោះគាត់ប្រាប់យោបថាឲ្យជេឲ្យដាក់បដាសាទៅព្រះហើយងាប់ទៅណាពីព្រោះយ៉ាងម៉េចព្រោះនៅជាមួយមនុស្សទាំងអស់មើលទៅអូក្រុមគ្រួសារនឹងសុចរិតទាំងអស់មែនទេព្រះអង្គលបងលោបើថាអ្នកឯងជឿព្រះអង្គសុចរិតក៏នៅតែមានសេចក្តីដែលព្រះអង្គលបងលោឲ្យដឹងពីអាការដែលចេញពីចិត្តនឹងដែរមែនទេហើយព្រះអង្គប្រាប់ទៀតនៅក្នុងខកពីតែទ្រង់មានព្រះហឫទ័យស្អប់ដល់មនុស្សអាក្រក់ព្រះអង្គឆ្លាញ់មនុស្សអាក្រក់អានេះឆ្នេះយើងដឹងហើយបើយើងមានការអាក្រក់យើងលះដឹងខ្លួនមែនទេនឹងពួកអ្នកដែលចូលចិត្តខាងសេចក្តីច្រឡោតព្រះអង្គអត់សុខអត់សពហាទេទេហើយនេះយើងអ្នកច្រឡោតមានបញ្ហាអីច្រឡោតខឹងច្រឡោតឆ្លោះច្រឡោតអីយើងត្រូវដឹងថាព្រះអង្គអសពហតីទេអាការអស់នឹងយើងត្រូវជំរុះចេញបើដោយពាក្យខ្ញុំតែនិយាយមួយថាការទាំងអស់នឹងយើងត្រូវតែយកឈ្នះបើយើងមិនយកឈ្នះការនឹងទេអាការនឹងយកឈ្នះយើងវិញយើងមានយើងបរាជ័យហើយបាទអរគុណព្រះអង្គហើយយើងចាប់បានទៅនឹងហើយមានមួយមកទៀតនៅកូពីទនុបតង្កើង11
7យើងមើលទៅខាងក្រោមបន្តិចណាថាត្បិតព្រះយេហូវ៉ាទ្រង់សុចរិតទ្រង់ក៏ស្រឡាញ់សេចក្តីសុចរិតអូខេយើងស្គាល់ពីព្រះលក្ខណៈព្រះរបស់យើងយល់មិនព្រះអង្គសុចរិតបើព្រះអង្គសុចរិតព្រះអង្គស្រឡាញ់អីសុចរិតមែនទេបើព្រះអង្គស្រឡាញ់សេចក្តីសុចរិតបើថាមនុស្សទៀងត្រង់នឹងឃើញព្រះភ័ក្ត្រទ្រង់អ្នកដែលទៀងត្រង់អ្នកដែលជឿព្រះអង្គធ្វើតាមលក្ខណៈរបស់ព្រះអង្គមិនព្រះអង្គបើកសម្ដែងឲ្យគេឃើញហើយយើងឃើញពីបុគ្គលដែលយើងរៀនព្រះនៃយើងសុចរិតហើយព្រះអង្គមានគ្រប់ទាំងអំណាចខ្ញុំឲ្យមើលកាពីមួយទៀតដើម្បីយើងបញ្ចប់នៅកាពីរបស់ក្សត្រទី2របស់ក្សត្រទី2ចំពូក19ខ7ថាដូច្នេះចូលឲ្យឯងរាល់គ្នាមានសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាចុះអូខេប្រាប់យើងថាឲ្យកោតខ្លាចព្រះយេហូវ៉ាហើយកោតខ្លាចប្រាប់មកទៀតថាចូលប្រយ័ត្នមិនមែនតែឲ្យកោតខ្លាចឲ្យរត់ទេណាឲ្យប្រយ័ត្នប្រយ័ត្នយល់មកហើយសម្រេចការនោះទៅសម្រេចការនោះគឺសំដៅទៅលើអីគេពេលណាយើងកោតខ្លាចព្រះអង្គឲ្យយើងសម្រេចក្នុងការដែលយើងធ្វើតាមព្រះអង្គហើយឲ្យយើងប្រយ័ត្នកុំឲ្យយើងធ្វើខុសពីបំណងផាតីព្រះអង្គទី1ប្រាប់ថាកោតខ្លាចដល់ព្រះយេហូវ៉ាទី2ប្រាប់យើងប្រយ័ត្នទី3ថាឲ្យយើងសម្រេចការនោះគឺបានថាសម្រេចការអ្វីដែលយើងលើព្រះបន្ទូលព្រះអង្គយើងសម្រេចធ្វើតាមសម្រេចធ្វើតាមកុំឲ្យធ្វើខុសធ្វើតាមព្រះបន្ទូលព្រះអង្គធ្វើឲ្យត្រឹមត្រូវព្រោះខ្លោខកពីទៅនេះថាម៉េចហើយសម្រេចធ្វើការនោះទៅត្បិតគ្មានសេចក្តីទុច្ចរិតណានៅក្នុងព្រះយេហូវ៉ាជាព្រះនៃយើងរាល់គ្នាទេឃើញប្រាប់យើងថានៅក្នុងព្រះអង្គធ្វើទៅធ្វើតាមព្រះអង្គទៅអត់មានសេចក្តីទុច្ចរិតណានៅក្នុងព្រះអង្គទេអត់មានទេគឺព្រះអង្គសុចរិតព្រះអង្គស្រឡាញ់សេចក្តីសុចរិតឃើញព្រះគម្ពីរនឹងថាត្បិតគ្មានសេចក្តីទុច្ចរិតណានៅនឹងព្រះយេហូវ៉ាជាព្រះនៃយើងរាល់គ្នាឡើយឲ្យយើងសម្រេចចិត្តធ្វើតាមទៅអត់មានសេចក្តីទុច្ចរិតទេសុចរិតទាំងអស់ក៏គ្មានសេចក្តីលំអៀងទៅខាងណាដែរអរគុណព្រះអង្គអត់មានលំអៀងទេណាឬស៊ីសំណោកផងអត់ទេបាទនេះថាបងប្អូនជឿ20ឆ្នាំបងប្អូនទុំជឿ2ឆ្នាំបើថាអ្នកណាធ្វើខុសគឺខុសហើយអត់មានលំអៀងទៅអានេះជឿអញ20ឆ្នាំហើយមែនទេអត់តោឲ្យវាអត់មានទេព្រះអង្គអត់មានលំអៀងទេខកពីប្រាប់ថាអត់មានលំអៀងទៅខាងណាទេឬស៊ីសំណោកឡើយអត់មានអ្វីយកទៅសូកព្រះអង្គទេអោព្រះអង្គហើយអត់តោឲ្យកូនខំអាទិសឋានសុំយកអានឹងថាស៊ីសំណោកខំអត់ទេព្រះអង្គនៅតែធ្វើតាមបហាតីព្រះអង្គពីព្រោះខកពីប្រាប់ថាគ្មានសេចក្តីលំអៀងបានន័យថាទោះតែយើងជឿយូរយើងជឿឆាប់យើងអ្នកមានយើងអ្នកក្រគឺព្រះអង្គអត់មានលំអៀងទៅអ្នកណាទេហើយព្រះអង្គប្រាប់ថាឬស៊ីសំណោកផងអត់មានទេបាទអត់មានរឿងទាំងអស់នឹងអត់មាននៅក្នុងព្រះអង្គអត់មានដាច់ខាតបើតែយើងរៀនពីព្រះនៃយើងដែលយើងជឿយើងស្គាល់ព្រះអង្គបើតែយើងស្គាល់ពីលក្ខណៈបុគ្គលរបស់ព្រះអង្គព្រះអង្គយ៉ាងម៉េចគ្រប់លក្ខផ្លូវរបស់ព្រះអង្គហើយព្រះបន្ទូលព្រះអង្គការពារយើងបានទាំងអស់បាទហើយព្រះអង្គក្រវ៉ាត់យើងដោយកម្លាំងបានន័យថាទោះជាយើងមានឧបសគ្គមានបញ្ហាក៏ដោយមើលព្រះបន្ទូលព្រះអង្គព្រះអង្គនឹងប្រទានព្រះវិញ្ញាណបរិសុទ្ធនឹងឲ្យបងប្អូនមានកម្លាំងទាំងខ្ញុំទាំងអ្នកដែលស្ដាប់ទាំងអស់គ្នាយើងនឹងមានកម្លាំងឡើង
ដោយសារព្រះវិញ្ញាណដែលព្រះអង្គប្រទានឲ្យបាទយើងឃើញថាការទាំងអស់ហ្នឹងដល់ចុងក្រោយយើងឃើញថាព្រះនៃយើងអត់ចេះស៊ីសំណូកអត់ចេះលំអៀងទេគឺយ៉ាងណាអញ្ចឹងហើយបានជាព្រះអង្គព្រះមានព្រះបន្ទូលថាយល់មិនគំនិតរបស់ព្រះអង្គខ្ពស់ជាងគំនិតរបស់យើងហើយដូច្នេះយើងប្រយ័ត្នឲ្យមែនទែនគំនិតរបស់ព្រះអង្គបង្រៀនយើងនៅក្នុងព្រះបន្ទូលហើយហើយយើងធ្វើតាមព្រះបន្ទូលបើខាព្រះបន្ទូលថាទេកុំឲ្យយើងធ្វើអីព្រះបន្ទូលថាអីកុំឲ្យយើងយេកុំឲ្យយើងផ្លាស់ប្រែព្រះបន្ទូលព្រះអង្គបានព្រះអង្គប្រាប់យើងគំនិតយើងឲ្យដូចទេហើយដូច្នេះឲ្យយើងចោះចូលនឹងព្រះបន្ទូលទៅព្រោះតើយើងធ្វើទៅតាមគំនិតយើងគឺយើងប្រឆាំងហើយបាទអរគុណព្រះអង្គហើយសូមជម្រាបជូនទៅតាមជាមួយខ្ញុំសូមព្រះអង្គប្រទានពរ